ទស្សនិកជនជាទីមេត្រីយោងតាមសេចក្តីថ្លែងការណ៍នៅថ្ងៃសុក្រសប្តាហ៍នេះបានដឹងថាក្រុមអ្នកស្រាវជ្រាវជននឹងអ៊ីស្រាអែលបានបង្កើតប្រព័ន្ធបច្ចេកវិទ្យា ក្រុមអ្នកស្រាវជ្រាវចិននិងអ៊ីស្រាអែលបានបង្កើតប្រព័ន្ធបញ្ញាសិប្បនិម្មិតហៅកាត់ថា សកលវិទ្យាល័យបច្ចេកវិទ្យានិងវិទ្យាសាស្ត្រសកលវិទ្យាល័យវិទ្យាសាស្ត្រនិងមន្ទីរពេទ្យសរុបចំនួន3ស្ថិតក្នុងទីក្រុងហូវីនៃខេត្តអានហុយភាគខាងកើតប្រទេសចិនវិទ្យាស្ថានថ្ងៃនេះបានដឹកឡើងថាឧបករណ៍ខាងលើនេះគឺសមស្របទៅតាមតម្រូវការនៃមធ្យោបាយដែលងាយស្រួលមានតម្លៃធូរថ្លៃនិងប្រព្រឹត្តទៅបានឆាប់រហ័សសម្រាប់ការធ្វើតេស្តរោគអ្នកជំងឺកូវីដ-19ជាពិសេសក្រុមអ្នកមិនទាន់ចេញរោគសញ្ញាឬក៏ក្រុមអ
ដែលអាចបង្កហានិភ័យខ្ពស់នៃការឆ្លងរាលដាលក្នុងសហគមន៍ក្រៅពីនេះប្រព័ន្ធ AI របស់វាក៏អាចកែសម្រួលដើម្បីយកទៅប្រើប្រាស់សម្រាប់ការពិនិត្យរោគជំងឺឆ្លងផ្សេងៗទៀតផងដែរ